ាទនេះគឺជាសពបាទបងប្អូនគ្នាបាទហើយយើងមកចូលរួមរំលែកទុក្ខបងប្អូនគ្នាចូលរួមរំលែកទុក្ខបាននេះបាទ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 you
អានេះគឺជាទស្សនវិជ្ជាសំខាន់បញ្ញាខាងកសិកម្មហើយទៅលៀននេះហើយក៏សងនឹងអាចារ្យកំពុងតែប្រោសព្រំឲ្យទៅឲ្យជ័យហើយទៅមុនទៅនៅតាទៀតកំពុងតែយំបងប្អូនទាំងនេះក៏ដកដួលពេលឃើញដែរតបរបស់អូនបានដល់តែតែជួបសោកស្ដាយបងមែនតែព្រៃមិនបានមានរបស់មានរបស់លោកញ៉ានេះច្បាស់ថាអ្នកមានចောင်းច័ន្ទលក្ខណៈ